បាទស្វាគមន៍បងប្អូនមកកាន់ Page Mili Volleyball Live បាទក៏ដូចជា Page Mili Sport បងប្អូនបាទយើងមើលតាក់ជើងទាបាទតឲ្យ2បាទខាងនេះគឺមានតាក់ជើងទាបាទខាងទូលបាទខាងនោះ2គឺមានរៈមួយទៀតអត់ស្គាល់ឈ្មោះស៊ីណាបាទលើតតសវិសចេញពីស៊ីណាបាទតាក់ជើងទាយកបានបាទយើងជួយមើលបាទតាក់ជើងទាបាទនេះបាទធ្លាក់មុខអូអត់ឆ្លងទេឥឡូវនេះបាល់ដូរមកខាងតាក់ជើងទាបងប្អូនបាទបន្ទុកប្រមាណហើយតាក់12ម៉ាន់បាទ12 2បងប្អូនប្រិមិត្តបាទតាក់ជើងទាបន្ទុក12បាទហើយបាទចំណែកខាង2បន្ទុកបាន12គ្រាប់បាទម្នាក់មួយគ្រាប់ទេបងប្អូនបាទហើយយើងជិះមើលតាក់ជើងទាតាក់ជើងទាដល់ទៅបាទជិះមើលទៅមកបាទលោមែនតើតាក់ជើងទាបាល់ដក់បងប្អូនប្រិមិត្តបាទតោះស្អាតម្នាក់មួយបងប្អូនកុំភ្លេចចូលទៅចុច Like Follow Page បាទ Mili Volleyball Live ម្នាក់មួយបងណាបាទគឺជាភេកថ្មីរបស់ខ្ញុំបាទបាទអត់ឆ្លងទេតាហើយឥឡូវនេះបាល់ដូបងប្អូនបាទបាល់ដូទៅខាងរះបាទឥឡូវយើងជិះមើលឈួយមិនស៊ីណាបងប្អូនបាទខាង2បាទបន្ទុក2បាទចំណាយខាងតាគឺបន្ទុក12ហើយបាទតា12 another team 2បាទពីហើយជិះមើលបាទកុំចិត្តហ៊ានជាមួយតាបងប្អូនកុំចិត្តហ៊ានបាទទៅលាក់មុខអូយដាច់ចង្កេះឥឡូវនេះបន្ទុកឡើង3បាទ3ទល់នឹង12បងប្អូនបាទតោះជួយរួមសៀមម្នាក់មួយបងប្អូនណាបាទភេកនេះគឺជាភេកថ្មីរបស់ខ្ញុំបាទបាទភេក Mili Volleyball Live បាទហើយនឹងភេក Mili Sport បងប្អូនប្រិមិត្តបាទជួយរួមសៀមម្នាក់មួយឡាច់ម្នាក់មួយបាទបងប្អូនក៏ផ្លេចចូល follow ផងបាទបងគុណរានុតបាទវ៉ៃប្រមាណ B បាទចាំមើលសួរតាក់សិនបាទវ៉ៃប្រមាណ B បាទបាទវ៉ៃកលាស់ B បាទ500,000បាទបាទគាត់នេះគឺវ៉ៃ500,000មិនធម្មតាដែរបាទតាក់យកបានតម្លាក់មុខបាទអាយ៉ាតាក់យកបានអូហុយលឿនមែនទេអាយ៉ាទៅខ្លានោះបាទទៅទៀតហើយតាក់ទៅទៀតហើយតម្លាក់មុខរះយកបានអាយ៉ាតម្លាក់មុខវិញបាទតាក់ចាក់គើទៅក្រោយយកបានវិញអូហុយបាទតាក់អូហូអត់ឆ្លងទេបាទអើសរឿនបាទប្រមាណអឹមបាទវាយកលាអឹមបាទបើយើងនិយាយទៅ500,000បាទបាទឥឡូវយើងជិះមើលបន្តទៀតបងប្អូនប្រិមិត្តបាទតោះវាយឡើងបាទបន្ទូលឡើង4ណោះ5បាទបន្ទុក5ទល់នឹង12បាទតតសវិសវាយចេញពីស្អីនេះមិញអូស៊ីណាបាទតាអត់ឆ្លងទេបាទបើតាល្អមែនបាទតក្របឲ្យម៉ាប់ឆ្វេងទៀតមកនោះបាទមិនហ៊ានតក្របឲ្យម៉ាប់ឆ្វេងទៀតអត់តាបាទមើលបាទម៉ាប់ឆ្វេងចាប់តាក់ជើងទាស្ងោជ្រក់បាទបាទឥឡូវយើងជិះមើលតទៀតជិះមើលអាយ៉ាបើចូលទៅធ្លាក់មុខបើយកបានអាយ៉ាបាទតាក់កាប់ខ្សែត្រង់អូហូយដាច់ចង្កេះអូអោដាច់ចង្កេះបាត់ហើយបាទដាវពិឃាតចាញ់ហើយនៅមើលដាវពិឃាតចាញ់ហើយតោះជួយរួមសៀមម្នាក់មួយបងប្អូនវាយឡើងពឹតៗទាំងអស់គ្នាបាទយើងជិះមើលតាក់ជើងទាបន្ទុក12បាទខាងរះនោះបន្ទុកប្រមាណ6បាទ12 6បាទតាក់12 another team 6បាទមកទៀតហើយបាទតាក់យកបានបាទតោះសៀមម្នាក់មួយបងប្អូនបាទកុំភ្លេចចូលជួយឡាច់ភេកអញ្ចាតម្លាក់មុខវិញអូអត់ឆ្លងទេអត់ឆ្លងទេហើយឥឡូវនេះបាល់ដូរបងប្អូនតោះសុំមេដៃសុំមេដូរម្នាក់មួយបាទបងប្អូនកុំភ្លេចចូលឡាច់និង follow page មីងលីវ៉ាល័យបលឡាយម្នាក់មួយបងណាបាទគឺជាភេកថ្មីរបស់ខ្ញុំបាទបាទតាក់បារមីទាមីងលីបារមីមន់ណាអូបាទមីងលីបារមីបាល់ទៀះបាទបាទលេមម៉ោយបាទបារមីទាបាទតោះហើយបាទយកបាទយកអូយខ្មាញ់ជើងតែម្ដងបងណាបាទរត់ខ្មាញ់ជើងកុំឃើញចឹងបាទរត់ដាច់ជើងចោលមែនទេបាទនេះបាទជិះមើលបន្តទៀតអាយ៉ាយកបាននោះបាទជិះមើលអាយ៉ាអូហូយមិនចាត់ដួលអូហូយអាយ៉ាតាមតាន់ទៀតអូហូយល្អមែនបាទល្អមែនទេនេះចោលអូហូយបាទនោះអូយកបានទៀតបងអូនោះមកទៀតណាតម្លាក់មុខបាទអាយ៉ាវ៉ាវលឿនមែនតើតម្លាក់មុខអូយអាយ៉ាអូយតាដួលបាត់ហើយយកទាន់ទេអូយទាន់ទៀតអូយលោកព្រះបាទអាយ៉ាបាទទាន់ទៀតអូយបាទតម្លាក់មុខទៀតអូលោកព្រះអើយម្លងតារត់មែនរត់ម្លងលោកព្រះវាយខើរឹងវ៉ាវលោមែនតើបាទតាសាមួយបងណាបាទលឿនមែនតើមកតា
ឥឡូវនេះពិន្ទុឡើង7បងប្អូន7ទល់នឹង12បាទថ្ងៃណាបងថ្ងៃហ្នឹងបងថ្ងៃហ្នឹងបាទថ្ងៃនេះថ្ងៃទី16បាទខែ3ឆ្នាំ2022បាទវេលានេះគឺម៉ោង5ទេបាទម៉ោង4:59បងប្អូនប្រិមិត្តម៉ោង4:59បាទងាប់តងាប់ទីហើយបាទដែរបាទចាប់ហើយទីបាទឥឡូវយើងជើងមើលបន្តទៀតបងប្អូនប្រិមិត្តបាទតោះសៀមម្នាក់មួយអ្វីឡើងពឹតពឹតបងប្អូនបាទងាប់បារមីទីហើយបារមីទីយ៉ាងណាខ្យល់បងប្អូននេះបាទបារមីទីបាទឥឡូវយើងជើងមើលបន្តទៀតតោះសៀមម្នាក់មួយបងប្អូនណាបាទច្បាស់ល្អទេបាទអនិតតណាស់បាទបាទងាប់បាត់លើអើយតាក់ហេឥឡូវយើងជើងមើលបន្តមកហើយពីបាទឈ្មោះអីមិញភ្លេចបាទស្អីមិញស៊ីណាបាទតតាមយកបានចាំមើលបន្តទៀតអាយ៉ាបាទអាយ៉ាតបាទតអូតលាក់មុខបាទអាយ៉ាតលាក់មុខវិញបាទតដល់ទៅក្រោយអាយូដាច់គេបាត់ហើយបាទឥឡូវនេះបាល់ដូរមកខាងតបន្ទុក12-7បាទមកឆ្វេងសងសឹកអត់បងលីនៅបងនៅបាទមកឆ្វេងអត់តន់សងសឹកទេបងណាបាទបងជាងៀតបាទតោះបងប្អូនកុំភ្លេចចូល like page និង follow page មីលីវ៉ាឡៃបាល់ឡាយនេះម្នាក់មួយបងប្អូនបាទគឺជា page ថ្មីរបស់ខ្ញុំបាទបងប្អូនជួយចុច like follow ម្នាក់មួយបើថា page មីលីកំពុងឡាយបាយរៀងមានបញ្ហាបន្តិចហើយបាទអញ្ចឹងបងប្អូនចូល like page ថ្មីនេះម្នាក់មួយយ៉ាចេញក្រៅបាទបន្ទុឡើង13បាទបន្ទុ13ទល់នឹង7បាទតាក់13ហើយបាទជួយបងតាក់ផងបាទបាទឥឡូវយើងជំរុញបន្តទៀតបារមីទៀតបាទទៅហើយបាទបាទជំរុញមើលអាយ៉ាតលាក់បាទអាយ៉ាយកបានបាទមករៀនហើយមករៀនតាក់បាទស៊ីណាយកអាយ៉ាបាទតាក់តាក់តាមយកអាយ៉ាជំរុញស៊ីណាមកប្រឡោះណាអាយ៉ាកដាលបាទតលាក់មុខយកបានតាក់តាក់តអុយចុះហួយមកខ្សែត្រង់មូហូសិតផាញ់បាទសិតផាញ់ហើយវ៉ាវល្អមែនទែនបាទតាក់ជើងទាបងប្អូនប្រិមិត្តបាទតាក់ជើងទាបាទបងភេរាស្រីវិបាទសុស្រីបងសុស្ដីបាទតោះសៀមម្នាក់មួយបងប្អូនណាវាយឡើងវាយឡើងតោះអលីសវិនត្រៀងបាទបន្ទុកសិតផាញ់ធីមតាក់បាទ14-7បាទតាទីរើជួយមើលមួយគ្រប់នេះផ្ដាច់បានទេតាក់បាទអាយ៉ាអាយ៉ាមកក្រអូអូអូរត់រត់អូហុយបាទមាញ់ជើងតែម្ដងបាទជើងនេះលឿនម្ល៉េះបាទជើងបាទមកទីរើបាទចាស់តលាក់មុខបាទបាទលឿនលឿនបងប្អូនប្រិមិត្តបាទតាក់បាទជួយមើលមកទៀតអាយ៉ាអាយ៉ាអាយ៉ាតាក់យកបានទៅក្រោយបាទទីរើបាទតាក់តាក់យកបានអាយ៉ាតលាក់មុខតលាក់មុខអាយ៉ាបាទតាក់យកទៅក្រោយចេញក្រៅបាទហើយបាទចេញក្រៅបាត់ហើយបាទបើម៉ាប់ចាប់ដៃជាមួយវកដូបានអូលេងហ្នឹងបងបើចាប់ដៃមួយកដូល្អលេងតែម្ដងបាទបើថារឹងសវិសឲ្យមានបាំងមានអីមកកំភ្លេបាទចុះបងវុតថាបាទចាញ់ឈ្នះលេងនៅព្រៃជ្រៃបាទអត់ទាន់ដឹងបងអត់ទាន់ដឹងបាទតោះសួរវុតមកបងណាបាទលេងនៅព្រៃជ្រៃហ្នឹងវេទនីអ៊ីនធឺណិតទៀតហើយបងប្អូនណាបាទសឹងតែចង់ថតផុសឲ្យខាងអ៊ីនធឺណិតថាព្រៃជ្រៃបាទឥឡូវយើងជើមើលទៅខាង2នោះបូចេញក្រៅបាត់ហើយបាទបាទមកឆ្វេងគឺដៅទូលបាទហ្នឹងហើយបាទអើសរឿនបាទមកឆ្វេងអាចដៅទូលបាទដាក់ប្រមាណ500,000បងប្អូនគូនេះ500,000បាទទៅហើយបាទតតាមយកអាយ៉ាទោះហួយតយកបានបាទជើមើលមួយក្រុមនេះផ្ដាច់បានឬទេបាទជើមើលចេះទៅចូលបាល់ចូលហើយនេះជ័យជំនះបានមកខាងតាក់ជើងទាបាទបានមកខាងក្រញាំទាពិន្ទុ15ទល់នឹង7បាទ The winner team តាក់ and score 15-7បាទអរគុណច្រើនបងណាហើយជាចុងក្រោយកុំភ្លេចបាទចូលមកចុច like page mainly volleyball line ម្នាក់មួយបងណាគឺជា page ថ្មីរបស់ខ្ញុំបាទបងប្អូនជួយចុច like follow ម្នាក់មួយបាទឯណាគាត់ខ្ញុំអាចនឹង like page បាទ mainly volleyball line នេះបាទចំណាយ page Melee Sport បាទបងប្អូនជួយ like និង follow share ម្នាក់មួយផងបាទអញ្ចឹងអរគុណច្រើនបងប្អូនប្រិមិត្តបាទកណ្ដាលនេះដែរខ្ញុំបាទមីលីសូមគោរពនិងជម្រាបលា